ក្មេងមានរូបដែលបានទិញផលិតផលលាបមុខប្រភេទសេរ៉ូមនិងគ្រីមតាមអនឡាញយកមកប្រើប្រាស់ដែលធ្វើឲ្យផ្ទៃមុខរបស់នាងមានបញ្ហារលួយបានរៀបរាប់ពីបទពិសោធន៍នៅក្នុងករណីFacebook របស់នាងដែលមានឈ្មោះថាអូនរីជូពីដែលបានសរសេរសារដែលមានខ្លឹមសារយ៉ាងដូចនេះថាតផលទិញផលិតផលលាបមុខតាមអនឡាញឃើញម្ចាស់ប្រេនស្អាត មករលងភ្លឺចែងចាំងដូចចានអ្នកលក់គេស្អាតនិយាយពីផលិតផលច្បាស់ដោយរៀងថ្លៃដែរគិតថាប្រហែលគេមិនដាក់របស់អន់ឲ្យយើងប្រើនោះទេអានលៀបហើយមិនស្អាតមិនក្តៅចិត្តដោយអានលៀបហើយរលួយមកទេតាមរយៈសារនេះបានបង្ហាញថានាងបានខកចិត្តស្ដាយក្រោយបន្ទាប់ពីជ្រើសរើសផលិតផលសេរ៉ូមនិងគ្រីមលក់តាមអនឡាញយកមកប្រើប្រាស់ខុសគួរបញ្ជាក់ផងដែរថាការជ្រើសរើសប្រើផលិតផលថែរក្សាសម្ផស្សដែលមានស្តង់ដារត្រឹមត្រូវវានឹងធ្វើឲ្យសម្រ
ានបញ្ហាធ្ងន់ធ្ងរថែមទៀតផងនេះខ្ញុំសុជាតាពីកម្មវិធី60 Bar